អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយរឿងក្នុងចិត្តខ្ញុំធ្លាប់គិតថាបើសិនជាពេលហ្នឹងម្ដាយខ្ញុំគាត់បានវះកាត់ត្រឹមត្រូវទទួលបានការព្យាបាលត្រឹមត្រូវគឺគាត់អាចរស់មកដល់សប្ដាហ៍ថ្ងៃហ្នឹងប៉ុន្តែពេលហ្នឹងដោយសារតែលុយវាដើរទូនីតិធំខ្លាំងមែនតើគឺធ្វើឲ្យគ្រួសារខ្ញុំគាត់ថយក្រោយមួយចំហៀនដោយសារតែបញ្ហាហ្នឹងឯងគឺធ្វើឲ្យម្ដាយខ្ញុំគាត់សម្រេចចិត្តថាគាត់អត់ទទួលការព្យាបាលឬក៏វះកាត់ទេដោយសារតែពេលហ្នឹងគឺអត់មានថវិកាក្នុងការទៅវះកាត់ហ្មងមិនដឹងថាទៅរកពេលហ្នឹងប្រហែលក៏វាអត់គ្រប់ដែរហើយប្រហែលខែក្រោយមកគឺគាត់បានបាត់បង់ជីវិតដោយសារតែជំងឺមហារីកមួយចឹងដូចគ្នាមូលហេតុឯងខ្ញុំលើកយកឧទាហរណ៍ហ្នឹងមកនិយាយក្នុងថ្ងៃហ្នឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតនៅពេលដែលយើងឈឺម្ដងណាសូម្បីតែខ្ញុំផ្ទាល់ពេលដែលខ្ញុំចូលពេទ្យមិនបាច់ធ្វើដល់ឈានដល់ការវះកាត់ទេធ្វើតែគេងនៅពេទ្យថាកន្លះថ្ងៃចុះខ្ញុំគិតហ្មងក្នុងចិត្តខ្ញុំគិតថាអញ្ចឹងចាញ់ពីពេទ្យទៅអស់ប្រហែលខ្ញុំចង់ទៅផ្ទះវិញទោះបីឥឡូវអត់ទាន់ស្រួលខ្លួនក៏ដោយពីព្រោះខ្ញុំខ្លាចវាថ្លៃហើយលើសពីលទ្ធភាពរបស់ខ្ញុំសម័យមើលមនុស្សដែលគាត់នៅតាមខេត្តគាត់មានការងារច្បាស់លាស់ឬក៏គាត់រស់ត្រឹមបានតែអញ្ចឹងក្ពះគាត់ប្រចាំថ្ងៃគឺភាគរយច្រើនខ្លាំងមែនតើគាត់ហ៊ានមកពេទ្យឬដោយសារតែគាត់ដឹងថាគាត់មានលទ្ធភាពជំរឿនរបស់គាត់ហ្នឹងគឺទ្រាំរហូតដល់ពេលមួយដែលថាការព្យាបាលក៏ព្យាបាលលែងជាហើយក៏អត់មានសង្ឃឹមមានតែអះពាល់ដល់អាយុជីវិតរបស់គាត់ដូចក្នុងវីដេអូមុនខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាចឹងថាខែ10នេះជាខែមួយដែលយើងយល់ដឹងពីជំងឺមហារីកសណ្ដំពាក្យថាមហារីកមិនមែនជារឿងមួយដែលមនុស្សគ្រប់រូបលែងសើចពីព្រោះយល់ដឹងថារយៈពេលប្រហែលអាទិត្យប្រហែលខែក្រោយមកគឺឆក់យកជីវិតយើងទៅបាត់ខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាជួបដូចគ្រូសាស្ត្ររបស់ខ្ញុំដែលវាប៉ះពាល់ដល់អាយុជីវិតរបស់ម្ដាយខ្ញុំខ្ញុំធ្វើវីដេអូនេះឡើងគឺខ្ញុំចង់ជួយទៅដល់មន្ទីរពេទ្យហូបជាពេទ្យមួយដែលគាត់ជួយទៅដល់ស្ត្រីដែលគាត់អត់មានលទ្ធភាពក្នុងការព្យាបាលអញ្ចឹងដើម្បីកាត់បន្ថយដើម្បីជៀសវាងនៅបញ្ហាទាំងអស់នោះគឺមានតែការទទួលបាននៅការព្យាបាលទាន់ពេលវាកាត់បានទាន់ពេលអញ្ចឹងត្រឡប់មកវិញក្នុងវិធានបទមួយដែលខ្ញុំនិយាយថាខ្ញុំចង់យកឱកាសនេះជួយដល់មន្ទីរពេទ្យហូបគឺគាត់បានជួយទៅដល់ស្ត្រីច្រើនខ្លាំងមែនទែនដែលគាត់មានបញ្ហាជំងឺមហារីកសណ្ដំការព្យាបាលហ្នឹងគឺអត់មានការគិតថ្លៃអីទាំងអស់អញ្ចឹងខ្ញុំចង់ចែកអំឡែកវីដេអូនេះមិនត្រឹមតែការស្វែងរកជំនួយទៅកម្មវិធីពេទ្យប៉ុន្តែសង្ឃឹមថាវីដេអូនេះអាចផ្សាយភាយទៅដល់មនុស្សផ្សេងទៀតដែលគាត់មានបញ្ហាទាំងអស់ហ្នឹងហើយគាត់ដឹងថាទៅព្យាបាលនៅទីណាឬមួយក៏គាត់អត់មានលទ្ធភាពគឺគាត់អាចមកកម្មវិធីពេទ្យហូបបានហើយសម្រាប់បងប្អូនដែលគាត់ចង់ចែករំលែកនៅក្តីស្រឡាញ់ចង់ជួយទៅដល់ស្ត្រីផ្សេងទៀតដែលគាត់អត់មានលទ្ធភាពជាឱកាសមួយដែលបងប្អូនអាចចូលរួមបានមិនថាចំនួនទឹកប្រាក់ប្រមាណទេប្រមាណក៏ពួកយើងរំភើបក៏ដូចជារីករាយក្នុងការទទួលដូចគ្នាពីព្រោះមកកម្មសេននឹងគឺវាអាចកើនទៅដល់ចំនួនដែលអាចជួយទៅដល់ស្ត្រីផ្សេងទៀតដែលគាត់ត្រូវការជំនួយតាមរយៈវីដេអូមួយនេះខ្ញុំសង្ឃឹមមែនទែនថាជួយទៅដល់មនុស្សយើងបានច្រើនហើយបងប្អូននឹងយល់ដឹងបន្ថែមពីជំងឺមហារីកសណ្ដំថាជារឿងមួយដែលយើងអត់អាចលែងសើចបានទេសម្បីទៅសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអាចកើតដោយអត់ដឹងខ្លួនពេលណាក៏បានដែរអញ្ចឹងដូចគ្នាយើងកុំទ្រាំទៀតយើងកុំសុខចិត្តឧបាអត់ហ៊ានទៅមន្ទីរពេទ្យទៅព្យាបាលមានតែលើកចិត្តមកទូបិណិតតាន់ពេលវេលាហើយសម្រាប់បងប្អូនដែលគាត់មើលវីដេអូនេះមិនថាប្រុសមិនថាស្រីបន្ទាប់ពីមើលវីដេអូនេះហើយយើងសម្លឹងមើលទៅកាន់មនុស្សជាទីស្រឡាញ់របស់យើងនៅជុំវិញខ្លួនថាយើងអាចជួយគាត់បានអីគេខ្លះខ្ញុំបានបង្កើតនៅ account មួយសម្រាប់បងប្អូនដែលគាត់ចង់ចូលរួមបរិច្ចាគសម្រាប់មន្ទីរពេទ្យហូបអរគុណ